ចាប់ផ្ដើមការប្រកួតនៅក្នុងទឹកទី1រវាងមង្គលក្រហមអ៊ុំចម្រើននិងមង្គលខៀវនិងត្រកានកកមុនវត្តបាទកម្មវិធីកម្ពុជានៅប្រដាល់ជើងថ្ងៃគោជលវគ្គសន្សំបន្ទុយើងចាំអត់មើលសប្តាហ៍ក្រោយតែសប្តាហ៍នេះសន្និមិត្តភាពអន្តរជាតិមុននេះបន្តិចគឺមាសចាំមានបាទទាត់បំបីកង់វត្តចាររ៉េតសរាឆៃត្រឹមតែមួយទឹកធ្វើឲ្យរដ្ឋចារវត្តចាររ៉េតងើបមិនរួចយ៉ាងជើងរបស់អ៊ុំចម្រើនក៏ខ្លាំងតែនឹងត្រកានេះយើងសង្កេតឃើញកីឡាករនេះមុំបកកែចាប់មែនទែនបើសិនជានឹងត្រកាអាចចាប់បានបាទគឺជង្គង់របស់គេល្អទទួលស្គាល់នៅរបៀបចាប់របស់នឹងត្រកានតែយើងចាំមើល5ទឹកសិនពីរដៃរបស់មឿនសឹកហូចសម្ដៅទៅលើដងខ្លួនតែវាយមិនដល់ទេសងមកវិញវិញក៏អ៊ុំចម្រើនថយដែរវត្តឆ្វេងមកជើងបងស្រឡាញ់វត្តឆ្វេងទៅស្រាលស្រាលវិញពីនឹងត្រកានបេះគុំគាត់ក្រោមគាត់មិនដល់បាទឆាកតែមកកឹបមកកឹបទេធ្វើឲ្យអ៊ុំចម្រើនគាត់ខុសរហូតអ៊ុំចម្រើនអាយយលោតឆ្វេងទាត់ស្ដាំបានល្អណាស់ធាក់មកជើងវិញទៀតអ៊ុំចម្រើនភ្ញាច់នឹងសង្វៀននេះចាប់ផ្ដើមក្តៅស្លឹកត្រចៀកបណ្ដើបណ្ដើហើយចលោបន្តិចពីអ៊ុំចម្រើនចលោបន្តិចទៀតនឹងត្រកានក៏មិនលេឡាទៅណាបាទគឺគាត់តាំងស្មារតីបានល្អឆក់ឆ្វេងបានម្ដាយចូលមុខផងចលោភាសាទៀតញុះជើងក្រោមពីអ៊ុំចម្រើនឆ្វេងឆ្វេងស្ដាំបីដៃបិទឃុំជាប់គាត់ក្រោមទូឆ្វេងទូលោតទៅទាត់មួយមកតាហឹងក៏ប៉ុន្តែនឹងត្រកានចេះថយបើសង្ងំដាក់ទាត់ដូចជាវត្តចារដេតនោះម្លេះសំដូចមានច័ន្ទមានអញ្ចឹងបាទតែមិនអីទេភាពវៃឆ្លាតការដោះស្រាយគឺមានភ្លាមភ្លាមនៅលើសង្វៀនទឹកទី1នៅសល់ពេលវេលា50វិនាទីទៀតអ្នកមួយជើងចំកណ្ដាលដើមទ្រូងគឺជាការធាក់ដ៏ធ្ងន់លើកទី2របស់នឹងត្រកានទៅលើអ៊ុំចម្រើនត្រេចឆ្វេងចូលមុខម្ដងទៀតនឹងត្រកានតាំងពីមកស្រុកខ្មែរបីចាញ់តែមឿនសឹកហ៊ុចហើយនឹងឡុងសុភីទេយើងចាំមើលប៉ះកំពូលដាក់បណ្ដាលម្នាក់ទៀតពីរដៃរបស់អ៊ុំចម្រើននឹងត្រកានលោតថយពីរដៃទៀតនឹងត្រកានដូចជាចូលពេញពេញដែរពីរដៃតែទៀតនឹងត្រកានពេញផុតឆ្វេងម្ដាយលូកកលៀវកលៀវកញ្ចឹងក៏ធាក់បជើងចូលពោះវិញពីរដៃទៀតໄວប៉ើងឃុំពីរដៃតែទៀតរបស់អ៊ុំចម្រើននឹងត្រកានចាំប្រេទប់ទល់ពីរដៃទៀតតែត្រូវតែឃុំទេបាទសំលេងហូកិលកិលជាមួយនឹងសន្ធឹកដៃរបស់អ៊ុំចម្រើនក៏ប៉ុន្តែនឹងត្រកានរងជាប់ទេតែឆ្វេងចូលមកតែឆ្វេងមកវិញចូលមុខដែរពីរដៃបិទឃុំជាប់ចលោចលោចប់ទឹកទី1 Sport បេរូកាបាទអ្នកកំឡោះម្នាក់នៅគឺគាត់សម័យបានលឿនលឿនតាមរយៈការប្រើនៅវីតាមីនបេរូកាឥឡូវនេះក៏យើងបន្តទស្សនានៅទឹកទី2អ៊ុំចម្រើនបង្គោលក្រហមនិងត្រកានកកមិនបាត់បង្គោលខៀវមិនដែលប៉ះគ្នាទេបាទមិនដែលប៉ះគ្នាទេលេងគោជុលដូចគ្នាគាត់តែមួយខុសវគ្គគ្នាមួយវគ្គ5មួយវគ្គ6ក្រោមលើក្រោមល្អបាទរបស់អ៊ុំចម្រើនអ្នកចាក់សាក់បាទអ្នកចាក់សាក់ដ៏មានសិល្បៈក្នុងខ្លួនចាក់ស្អាតណាអ៊ុំចម្រើនឆ្វេងសងស្ដាំទាត់ឆ្វេងចូលគៀកកោះកែងតែត្រូវឃុំទាញញាច់ចាប់ជាលើកដំបូងអ្នកទាំងពីរចាប់ជាលើកដំបូងតែអ៊ុំចម្រើនចាប់ក្រោមក្រៀកជាប់ដូច្នេះពិបាកដែរសម្រាប់នឹងត្រកានបើសិនគាត់ចាប់បានមុនបាទក៏ម្យ៉ាងបេះវាយកែងដល់ឆ្វេងទៅវិញអ្នកស្រាមពីអ៊ុំចម្រើននឹងត្រកានដើរចូលតិចតិចត្រេចឆ្វេងប្លោះគុំទាត់ឆ្វេងបិទជាប់អូយមិនបើបលែងបន្តិចនឹងគឺកញ្ចឹងកតែម្ដងត្រេចឆ្វេងទៅញយញយបាទចូលមុខ1 2 1 2ដូរដៃអ៊ុំចម្រើនមានតែបដូរទេបើវាយតាមបច្ចេកទេសគឺការវាយបន្តបាទការវាយបន្តបោះបោះមួយមួយនេះគឺនឹងត្រកានមើលទៅជាលៀងជាងចឹងអ៊ុំចម្រើនមានតែប្រើក្បាច់ក្បាច់របស់គេនេះគឺថាចូលវាយប្រាវបានដឹងតែស្ថានភាពដោះស្រាយជាក់ស្ដែងចាំមើលបាទអ្នកឆ្វេងមិនទាន់តបឆ្វេងម្ដាយកណ្ដាលដើមទ្រូងពីអ៊ុំចម្រើនទៅលើនឹងត្រកាន1 2សើយនឹងត្រកានថយទាត់ឆ្វេងសម្ដៅកញ្ចឹងកតែទប់បានទៀតលើកនេះបាទបានកង់ទប់ទាន់ត្រ ត្រឹងរៀងខ្លួនត្រឹងរៀងខ្លួនដកថយបន្តិចដកដង្ហើមបន្តិចដែរទាត់ជើងក្រោមពីអ៊ំចម្រើនទាត់មកជើងវិញពីនឹងត្រកានទាត់ម្ដងទៀតសើឆ្វេងពីនឹងត្រកានធាក់មកជើងស្ដាំកណ្ដាលដើមទ្រូងឲ្យតែធាក់ដឹងតែប៉ើងបាទធាក់សោកបានល្អមែនទែនសោកឆ្វេងដកខ្លួនឆ្វេងទៅវិញដែរមួយពីររបស់ថែមមកជើងទៀតសងមកជើងវិញធាក់ពីនឹងត្រកានដរិចឆ្វេងចូលមុខទៀតហើយនឹងត្រកាននេះបើថាដរិចនេះក៏បន្តចំចូលបោះបោះល្អល្អដែរបាទកន្លែងនេះកន្លែងបន្ទុណាបាទមិនទាន់សម្រេចចិត្តតែចាប់គ្នាទៅវិញទៅមកទេបាទ3ស្នៀតរបស់អូយរបស់អ៊ំចម្រើនបាទលូតចាក់មកជង្គង់វិញតែបិទឃុំបិទក៏បានតែក៏ប៉ុន្តែខ្ទៀតដូចគ្នាបាទស្ដាំម្ដាយម៉ាត់ចូលវិញពីនឹងត្រកានអ៊ំចម្រើនស្ទុះទៅម្ដងម្ដងតែនឹងត្រកានក៏ស្ទុះថយទៅតាមស្រួលកលបាត់កែងវត្តកែងភាសាទៀតមិនចំទេមិនចំទេនឹងត្រកានបាទចាប់កញ្ញែងទៅខាងឆ្វេងឲ្យផុតអ៊ំចម្រើនបង្ហាញស្នាមញញឹមហាក់ដូចជាបង្ហាញថាបើចំមកស្នៀតណាមួយនេះគឺច្បាស់ជាសន្លប់ធំបាទគឺសេរីនេះគឺថាសេរីវ័យមួយដល់សន្លប់ធំហ្មងតែវាអត់ចំពេញតែជង្គង់នឹងត្រកានហើយការដរិចឆ្វេងរបស់ និមតាគុណខ្មែរមិត្តភាពអន្តរជាតិជើងឯកជនទឹកទី3រ៉តរី ទឹកទី3រវាងអ៊ំចម្រើនកម្ពុជានិងបង្គោលខៀវនិងត្រកានកងកមុនវត្តអ្នកបដាលមកពីខេត្តសុរិនទ្រប្រទេសថៃបាទការដរិចទៅញយញយរបស់នឹងត្រកានដូចជាបានផលរហូតបាទឲ្យតែគាត់សម្រេចចិត្តថាបើដរិចឆ្វេងណែបានផលទៀតហើយឆ្វេងញុះចូលទាត់ឆ្វេងមកជើងវិញឆក់ទៅឆក់មកទាត់ឆ្វេងម្ដងទាត់ស្ដាំទាត់ឆ្វេងទៅវិញទៀតទាត់ម្ដងទៀតពីអ៊ំចម្រើនចាប់ដើមសង្គ្រឹះទឹក3សង្កេតឃើញគឺចាប់ដើមក្តៅម៉ាស៊ីន ទាត់ឆ្វេងពីអ៊ំចម្រើនអ្នកឆ្វេងថែមចាប់ជើងទាត់វិញរងជាប់ដូចគ្នាទាត់មកជើងខាងលើដែរចាក់មកជើងកាត់ស្ដាំម្ដាយរបស់អ៊ំចម្រើននឹងត្រកាន់បាត់លមួលដល់ចូលចាក់មកជង្គង់ចាក់មកជង្គង់ទៀតអ៊ំចម្រើនចូលវាយដៃចូលវាយកែងព្រោះនឹងត្រកាន់ថយបន្តិចវិញជំនាញជង្គង់ក៏បន្តិចប៉ះអ្នកជំនាញដៃក៏ពិបាកឆ្វេងត្រាំចូលគៀកទាត់ឆ្វេងនៅសូត្រតែផ្លាច់ចូលចាក់ជង្គង់ភើងទៅវិញឆ្អិតដូចគ្នាបេះគុំដួលដៃបន្តិច ដួងខ្លួនមែនទែនបាទនឹងត្រការកកមុនវត្តអ៊ំចម្រើនបាទលោចោលោឡើងអឺតមើលអឺតមើលក្រោមទាត់កាប់ជើងក្រោមចលោចោចលោឡើងចាំមើលនឹងត្រការធ្វើមិនវិញអ៊ំចម្រើនទាត់បានម្ដងទៀតទាត់មកវិញរងអត់អីទេអត់អីទេបាទប៉ះនឹងចុងកញ្ចាប់បន្តិចបន្តការប្រកួតមិនទាន់បានពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី3ទេលោកអិនខេមរិនសម្រួលឲ្យតាមដំណើរបាទអញ្ចឹងក៏បង្ហាញការសុំទោសគ្នាទៅវិញទៅមកអធិស្ឋានគ្នាទៅវិញទៅមកតាមរយៈកាយវិការដល់ជួយចូលមុខបាទម៉ាំងងើយម៉ាំងងើយលិចឆ្វេងវិញចូលមុខដែរបាត់ស្ដាំម្ដងអោតផុតបន្តិចចូលបោះជង្គង់ឆ្វេងពុតស្ដាំម្ដាយអត់ដល់បោះជង្គង់ឆ្វេងម្ដងទៀតរបស់នឹងត្រកាន់បោះជង្គង់ស្ដាំអូយណែណាណែណាឲ្យតែប្លែកតិចណែនជាងហ្នឹងបាទអ៊ំចម្រើនពួកខាងក្រោមរបស់គេមើលទៅដូចជានឹងត្រកាន់ចង់ចាត់ថ្នាក់បានផងបាទគោលដៃបន្តិចគោលដៃរក្សាកម្រិតបោះកែឆ្វេងនឹងត្រកាន់ថយផុតបោះជង្គង់ឆ្វេងទៅវិញ ឆ្វេងស្ដាំពីរដៃថយផុតពីរដៃតែទៀតចូលគៀកចាប់បាទចាប់ហើយក៏គៀងរៀងខ្លួនលោកអិនកែមរិនចាប់បុកកណ្ដាលសង្វៀនបន្តការប្រកួតទឹកទី3គូអន្តរជាតិទី2គូក្រោយបាទគឺរឿងសុភ័ណ្ឌកាន់តែល្អមើលជាមួយនឹងនឹងតោខ្មៅកអង់លេអូយចូលមកដៃពេញល្អណាស់របស់អ៊ំចម្រើនបាទបាំងខ្ទៀតតែម្ដងតែនឹងត្រការនៅតែញញឹមឆ្វេងរៀងខ្លួនបោះជង្គង់ឆ្វេងចាប់ជាប់ជ្រែងជើងចាប់ជាប់ជ្រែងជើងមិនអាចធ្វើអ្វីគ្នាបាននឹងត្រការក្បាច់របស់គេរាល់ដងណាតែកាលណាគេញ៉ាំងបានគេចាក់ជង្គង់តែលើនេះអត់ទេសុកចិត្តបវោបចោលជង្គង់ពីចម្ងាយវិញបាទពីព្រោះថានឹងអ៊ំចម្រើនក៏មានវិធីទប់ទល់ទាត់ឆ្វេងខ្ពស់ណាស់ទាត់ឆ្វេងបុកស្មងគ្នាទៅវិញទៅមកយល់តិចតិចពីរដៃស្ទុះវាយកែងថែមរបស់អ៊ំចម្រើនជង្គង់វិញរបស់នឹងត្រការឲ្យតែទៅគឺទៅ2ឬក៏3ហើយក៏ចាប់ទឹកទី3 កំពូលនិមតាគុណខ្មែរមិត្តភាពអន្តរជាតិជើងឯកជនទឹកទី4រ៉ត ទឹកទី4រវាងអ៊ំចម្រើនមង្គលក្រហមជាមួយនឹងត្រការកកមុនវត្តមង្គលខៀវម្ចាស់ខ្សែក្រវ៉ាត់វគ្គ5ប្រកួតជាមួយនឹងលេខ3វគ្គ6បាទដូរដៃទៅវិញទៅមកដរិចឆ្វេង អ្នកស្ដាំចាប់ជើងទាត់វិញទួលខ្លួនឯងផ្លាប់មកវិញដូចលីសៀវឡុងអញ្ចឹងបាទអ៊ំចម្រើនកម្លាំងនៅពេញ តែឆ្វេងយល់មកពី3ដៃវិញរបស់អ៊ំចម្រើនចូលខ្លីៗចាប់ញិចកពុតចុះឡើងមួយកែងមួយជង្គង់បាទតែចាប់គ្នាខុសទំនងក៏ពិបាកនឹងចំគោលដៅដែរចូលជាបន្តលោកអិនខេមរិនឲ្យយល់តែឆ្វេងឆ្វេងចាក់មកជង្គង់អាយ៉ាបីស្នៀតរបស់នឹងត្រកានដូចចំណេញពងស្ដាំម្ដាយពោះវិញពីរដៃរបស់អ៊ំចម្រើនចូលវាយឆ្វេងទាស់កែងស្ដាំកាច់រៀងខ្លួនកាច់រៀងខ្លួនកាច់ទៅអោនចុះខាងក្រោមដូច្នេះក៏កាំងដែរបាទ មួយនាទីកន្លងផុតទៅក្នុងទឹកទី4ទល់ដៃត្រេចឆ្វេងចូលមកទៀតឲ្យតែដរិចទឹកតែបញ្ចូលមកឆ្វេងស្ដាំវិញវាយបែបខ្លាំងខ្លាំងមួយទំហឹងមនុស្សចាស់បាទគាត់ឆ្វេងរងផ្ទះចេញដរិចឆ្វេងពីរដៃរបស់នឹងត្រកានចូលគៀកបោះជង្គង់ឆ្វេងណណមួយពីរចូលគៀកបីដៃកែងកោះថែមទៀតដូចតែបាននិយាយអញ្ចឹងបាទនឹងត្រកានជំនាញខាងបោះជង្គង់ប្រយោលឯពុំចម្រើនជំនាញខាងចូលវាយឲ្យច្រើនស្នៀតទប់ទៅលើគូប្រកួតរបស់ខ្លួនឥឡូវនេះទល់ដៃទាត់ឆ្វេងរងជាប់ធាក់ស្ដាំធ្វើតែមិនដឹងចូលពោះក៏ពិតមែនដរិចឆ្វេងចូលមកទៀតពីនឹងត្រកានអោនអែនអនមិនដេចទាត់ក្រោមទាត់ឆ្វេងទៅវិញផ្ទះចេញរូវយ៉ារបស់អ៊ុំចម្រើនធាក់ជើងឆ្វេងរបស់អ៊ុំចម្រើននឹងត្រកានរៀងញញឹមស្ងួតបន្តិចបោះជង្គង់តែវាយស្ដាំទេវាយស្ដាំទេចាក់ឆ្វេងមួយទៀតអែនចាប់ជាប់ចាប់ជាប់ស្រាក់រៀងខ្លួនជ្រែងខាងក្រោមស្រាក់ខាងលើផ្ទះមកជង្គង់មុននឹងលោកអិនខេមរិនបបាយចេញពីគ្នា1នាទីចុងក្រោយនៅក្នុងទឹកទី4ចលោឆ្វេងរបស់អ៊ុំចម្រើន ទល់ដៃទាត់ស្ដាំរបស់អ៊ំចម្រើនរជួយខ្លួនចាក់មកជង្គង់ឆ្វេងវិញរបស់នឹងត្រកានស្ទុះទៅម្ដងទៀតតែនឹងត្រកានធាក់ពីរដងដើរម្ដងទៀតពីរដៃថយផុតទាត់មកជើងរងជាប់ចូលគៀកចាប់ជង្គង់អូយលើកបានគួរមែនតើបាទជង្គង់យ៉ាអ៊ំចម្រើនចំនឹងឆ្អឹងកងខាងលើក៏មិនអីទេបាទមិនអីទេការហាត់ដល់គឺមិនជាបញ្ហាទាត់ឆ្វេងទៅឆ្វេងមកវិញ លុតបោះជង្គង់ចូលម្ដាយស្រាមវិញរបស់អ៊ំចម្រើនតែឆ្វេងចូលពេញឲ្យតែរិចនឹងតែបញ្ចូលត្មងបាទ10ដៃចូល8ដៃហើយនឹងត្រកានកកមិនវត្តអ៊ំចម្រើនក៏ញញឹមចលោមួយមួយដរិចចូលទៀតគាត់ឆ្វេងជើងប៉ះជើងដរិចឆ្វេងចូលមុខទៀតទឹកជើងក្រោមសបាចាប់សបាចាប់សបាចាប់ធ្វើអីនេះទៀតជឿផ្ញាច់ជង្គង់របស់នឹងត្រកានបានមួយហើយក៏ចាប់ទឹក ទឹកទី5ជាទឹកដាច់ប្រត់ Final ទឹក5ទឹកប្រាច់ព្រាត់គូមិត្តភាពអន្តរជាតិរវាងអ៊ុំចម្រើនមង្គលក្រហមនិងនឹងត្រកានកកមិនវត្តមង្គលខៀវអ្នកខេត្តសុរិនទ្រប្រកួតជាមួយនឹងអ្នករាជធានីភ្នំពេញទាត់ឆ្វេងរបស់អ៊ុំចម្រើនទាត់ឆ្វេងម្ដងទៀតឆ្វេងមកវិញដែរទាត់ស្ដាំម្ដងស្ដាំមកវិញដែរទាត់ក្រោមម្ដងចូលបោះជង្គង់ឆ្វេងរបស់នឹងត្រកានចូលដៃម្នាក់មួយលុបបោះកែងអូយស្ទុះទៅវ៉ាវវ៉ាវនឹងត្រកានគិចផុត2 3ស្នៀតរបស់អ៊ុំចម្រើន1 2ចូលឆ្វេងម្ដាយបែកទឹកខ្ចាយចាប់ជាប់ជង្គង់នឹងត្រកានវិញពីក្រោយបាន2ជង្គង់ដែរអូយដល់វគ្គសម្រុកហើយកម្លាំងរបស់អ៊ុំចម្រើនបាទថ្ងៃនេះគឺប្រកួត5ទឹកពេញពេញទីល្អដូចគ្នាចលោចោចលោឡើងគាត់ឆ្វេងរងជាប់ចូលចាប់ចាប់បានស្រាក់ទប់មកជង្គង់រញចោផងដាក់មកជង្គង់ទៀតតែមើលទៅស្រាលស្រាលបាទញឹងធ្លាក់ចុះក្រោមក៏មិនរបូតអត់របូតទេបាទញឹងគ្នាជាប់ទៅហើយមានតែញ៉ាកណ្ដាលញាប់ចាប់ញែកពីគ្នាចលោចោចលោឡើងវាអ៊ំចម្រើនទាត់ក្រោមមួយនឹងត្រកាន់ថយផុតធាក់ស្ដាំមកវិញតែឆ្វេងចូលមុខទៀតហើយមួយពីរស្ទុះចូលទៅបង្វិលអ៊ំចម្រើនតិចបោះជង្គង់កាត់ចាប់គ្នាជាប់ជង្គង់យកតិចតិចកាច់កាច់កាច់មិនទៅទេមានតែទាញមួលជង្គង់ពីរដងអូយអ៊ំចម្រើនបាទមួលកតកាច់សម្រុតត្មងបាទមួលកាច់ត្មងកម្លាំងរឺតខ្លាំងទាត់ជើងក្រោមពីអ៊ំចម្រើនទាត់មកជើងមកវិញដែរចំចុងជើងទាត់ឆ្វេងម្ដងឆ្វេងម្ដងដែររៀងខ្ពស់ជាងមុនចូលចាក់ជង្គង់ឆ្វេងបោះជង្គង់ទៅវិញចាប់ពីក្រោយបានអាយ៉ាចាប់ពីក្រោយបែបនេះគឺមិនអាចធ្វើអ្វីបានទេមានតែអាយ៉ាកដាលបំបែកដឹកផ្ដាច់ព្រាត់នៅតែញញឹមក្នុងការបញ្ចេញស្នៀតតបតគ្នាទៅវិញទៅមកគុណខ្មែរប៉ះមួយថៃលោតទៅលោតមកទាត់ឆ្វេងរងជាប់នឹងត្រការតម្លាក់គុំបន្តិចយល់ទៅវិញពីរដៃរបស់អ៊ំចម្រើនចូលគៀកមួយវាយដៃមួយវាយកែងជង្គង់ជង្គង់វិញនឹងត្រការអាចបិទមុខរបស់គេបានបាទបើសិនជាបថុយហ៊ានវាយកែងគឺពិបាកព្រោះមួយប៉ិនកែងមួយប៉ិនជង្គង់ ស្វាគមន៍គ្នាតិចព្រោះបើអ្នកទាំងពីរបើនិយាយពីការអាយអើយអោតអោតទាត់បាទបើចង់បញ្ចេញក្បាច់អីចេះបាទ JJ BJJ របស់ប្រេស៊ីលគាត់ជោគមកជើងមកកិច្ចផុតគាត់មួយរវៈផ្ទប់មួយគាត់មួយវិញដែរបានន័យថាម្នាក់ពីរស្រៀតត្រូវម្នាក់មួយស្រៀតបាទចេញពីរស្រៀតម្នាក់ត្រូវម្នាក់មួយស្រៀតមានក្បាច់គួរឲ្យចាប់អារម្មណ៍បាទ20វិនាទីចុងក្រោយក្នុងទឹកផ្ដាច់ព្រាត់1 2វាយភ្ជុកតែម្ដងនឹងត្រការកិច្ចផុតក៏ចាប់ចាក់ពីក្រោយបានមកជង្គង់សន្ទូប្រកួតកម្លាំងបាទអវងតាគឺប្រហែលគ្នាទេបាទចូលទៅចូលមកពិបាកមែនតើបាទថាអ្នកណាមានប្រៀបជាងអ្នកណានោះអញ្ចឹងចាំមើលកណាចៅក្រមបាទនៅក្នុងការផ្ដល់បន្ទូដល់អ្នកទាំងពីរបើកចាប់ទឹកហើយបាទល្អមែនតើល្អមែនតើការបញ្ចេញសមត្ថភាពរបស់អ្នកទាំងពីរនៅក្នុងចំនួនមិត្តភាពអន្តរជាតិនេះ បងពេញជារ៉ែ sponsor បងពេញជារ៉ែបាត់មកមកលឿនជាងគេលឿនជាងគេតើនឹងទេគឺ sponsor គឺ sponsor កុំភ័យប្រុសស្រីញ៉ាំបានគ្រប់គ្នាណា បាទទោះយ៉ាងណាក៏ដោយ ប្រាក់ sponsor ជួយបានប្រាប់ លទ្ធផលឈ្នះចាញ់គឺនឹងបានដឹងនៅពេលបន្តិចទៀតនេះបាទគឺទៅវិញទៅមកទេអ្នកទាំងពីរទៅវិញទៅមកបាទមានរបៀបលេងដូចគ្នាមានរបៀបវាយមែនតើដូចគ្នាបាទមានសិល្បៈខ្លួនដូចដូចគ្នា គួរពិសា sponsor គ្រប់ពេលលា ហើយគូក្រោយគឺជាចំនួនក្នុងប្រភេទទម្ងន់69គីឡូក្រាមដែរចាំមើលមើលបាទរឿងសោភ័ណ្ឌរបស់ក្លឹបប្រដាល់មកុដរាជសីជួបជាមួយនឹង Curtis Horner មួយថៃមកពីចក្រភពអង់គ្លេសតែចក្រភពអង់គ្លេសនេះគឺគាត់ទៅហាត់សង្ងំប្រជាសង្ងំក្រេបយុវជាគុណមួយថៃនៅប្រទេសថៃបាទជាច្រើនឆ្នាំមកហើយដែរលោកវ៉ាន់រតនមនោរមនឹងប្រកាសជូនលោកនេះ ទស្សនិកជនជាទីមេត្រីឆ្លងកាត់ការប្រកួតចំនួន5ទឹកចៅក្រមទាំង5រូបបានឲ្យបន្ទូឈ្នះចាញ់មិនឯកច្ឆន្ទចៅក្រមទី1លោកមនសុខុនបានឲ្យបន្ទូ98ទល់នឹង97បង្គោលក្រហមចៅក្រមលោកហួតសេងទ្រីបានឲ្យបន្ទូ98ទល់នឹង97បង្គោលខៀវ ចៅក្រមលោកប៉ាវកំអាន បានឲ្យបន្ទូ98ទល់នឹង97បង្គោលក្រហមចៅក្រមលោកស៊ិនប៊ុនធឿនក៏បានឲ្យបន្ទូ98ទល់នឹង97បង្គោលខៀវចៅក្រមលោកឡុងសាឡវ័នក៏បានឲ្យបន្ទូ98ទល់នឹង97ដូច្នេះលទ្ធផលឈ្នះចាញ់មិនឯកច្ឆន្ទ3-2បានទៅលើកីឡាករបង្គោលក្រហមអូមចំរើន 3ទល់នឹង2អបអរសាទរអ៊ំចម្រើនមិនដែលចាញ់ទៀតហើយបាទ។